នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ខ្ញុំបាទជាចំណានសូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីចា៎អ្នកខ្ញុំម៉ៃសុធានីក៏សូមជម្រាបសួរលោកអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានជាងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃព្រហស្បតិ៍ប្រាំរយខែមិថុនាឆ្នាំវកអត្តសកពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី16ខែកុម្ភៈគ្រិស្តសករាជ2017ចា៎ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ព័ត៌មានប្រចាំថ្ងៃ អ្នកវិភាគរិះគន់បំរាមរដ្ឋាភិបាលមិនឲ្យអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជារដ្ឋសភានិងកោះប្រជុំវិសាមញ្ញអនុម័តសេចក្តីស្នើច្បាប់ស្តីពីវិសាស្ត្រកម្មច្បាប់ស្តីពីគណៈបកនយោបាយនៅថ្ងៃទី20ខែកុម្ភៈចារលោកហ៊ុនសែនប្តឹងលោកកំសុកមកកាត់នៃទៀតនៅថ្ងៃព្រហស្បតិ៍នេះ សាលាដំបងខេត្តកោះចេះក៏ហៅតំណាងពលរដ្ឋ4នាក់ក្នុងរឿងសំណោះដីធ្លីមកសាកសួររួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានពិស្ដា ចารย์លោកអ្នកស្ដាប់ជាទីមេត្រីក្រសួងការបរទេសកម្ពុជាបានស្នើជាថ្មីទៀតសម័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាកម្ពុជាជាចូលទៅការផ្ទៃក្នុងរបស់កម្ពុជាចารย์អ្នកវិភាគយល់ឃើញថាមានតែប្រទេសដែលកាន់របបផ្ដាច់ការប៉ុណ្ណោះទេដែលបារម្ភពីការអនុវត្តសិទ្ធិមនុស្សហើយដែលពួកគេមិនចង់ឲ្យមានការអនុវត្តបានពេញលេញចารย์លោកមុំនិរតិកាអំពីរឿងនេះ ការរិះគន់របស់អ្នកវិភាគនៅពេលនេះស្របពេលជំហររបស់រដ្ឋាភិបាលនៅតែចាត់ទុកឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សដែលប្រចាំនៅកម្ពុជាថាមានការជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់រដ្ឋាភិបាលកម្ពុជាសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនៅថ្ងៃទី15កុម្ភៈក៏រយមួយថ្ងៃនៃជំនួបទ្វេភាគីរវាងក្រសួងការបរទេសនិងឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សបានសរ
ដែលបានជួបជ័យតែភីគីទាំងពីរបានចុះកិច្ចព្រមព្រៀងលើអនុស្សរណៈយោគយល់គ្នាកាលពីចុងឆ្នាំ2006សេចក្តីប្រកាសព័ត៌មានបន្តថាដើម្បីកសាងទំនុកចិត្តគ្នានេះឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាចាំបាច់ត្រូវមានភាពស្មោះត្រង់ក្នុងការវិនិច្ឆ័យនិងគោរពអធិបតេយ្យភាពជាពិសេសមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជា ជុំវិញរឿងនេះលោកបណ្ឌិតឡាវម៉ុងហៃនៅវិភាគអេក្រីយល់ឃើញថាវាជាការគួរឲ្យអាម៉ាស់ដែលរដ្ឋាភិបាលប្រើប្រាស់យន្តការហាមឃាត់មិនឲ្យអង្គការសហប្រជាជាតិបន្តពិនិត្យលើខ្លឹមសារដែលកម្ពុជាក៏ជារដ្ឋភាគីមួយដែរដែលឯកភាពលើការធានាមានការគោរពសិទ្ធិមនុស្សក្នុងក្របខ័ណ្ឌនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសលោកបន្តថាមានតែប្រទេសដែលអនុវត្តផ្ទុយពីសង្គមប្រជាធិបតេយ្យប៉ុណ្ណោះដែលរៀបរៀងមិនចង់ឲ្យម
ការបដិវត្តន៍ការមានវិស័យសោកសង្កេតការពីក្រុមរបស់ប្រទេសនឹងប្រទេសនឹងគឺយោជារបងរៀបរៀងនឹងការពីខ្លួនកាលពីចុងឆ្នាំ2006ក្រសួងការបរទេសនឹងសហប្រតិបត្តិការអន្តរជាតិធ្លាប់ប្រមានបកការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនេះម្ដងរួចមកហើយដោយចាត់ទុកថាអង្គភាពអន្តរជាតិមួយនេះរំលោភលើកិច្ចព្រមព្រៀងរបស់ខ្លួន បើទោះជាយ៉ាងណាក្នុងចំនួនទ្វីបភីគីរវាងរដ្ឋមន្ត្រីក្រសួងការបរទេសលោកប្រាក់សុខុននិងអ្នកស្រីវ៉ាន់ហេលីតំណាងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិការពិធីទីដបួនកុម្ភៈនៅទីស្តីការក្រសួងលោកប្រាក់សុខុនសន្យាថាជួបគ្នាបីខែម្ដងទៅតាមភាពចាំបាច់នៃការងារការបញ្ជាក់ចំហុយគិតថ្មីទៀតនៅពេលនេះនៅក្រោយពេលភីគីទាំងពីរបានព្រមព្រៀងចុះហត្ថលេខាការពិធីទីដបួនខែធ្នូឆ្នាំ2006 លឺអនុសារណៈសម្រាប់ការអនុវត្តកម្មវិធីសហប្រតិបត្តិការបច្ចេកទេសស្តីពីសិទ្ធិមនុស្សនៅវិភាគមើលឃើញថាអ្វីបើពេលនេះភីគីទាំងពីរបានសរសួរគ្នានិងខិតខំកសាងទំនុកចិត្តដែលជាការជួសជុលភាពប្រជានិងភាពរង្គោះរង្គើក្នុងពេលកន្លងទៅក៏ដោយចុះជំហររដ្ឋាភិបាលនេះនៅតែជាការគម្រាមកំហែងដល់ដំណើរការប្រតិបត្តិការរបស់ឧត្តមស្នងការអង្គការនេះដដែល ទាក់ទិនបញ្ហានេះលោកបណ្ឌិតឡាមងហៃមើលឃើញថាចេតនារបស់រដ្ឋាភិបាលពិតជាមិនចង់ឲ្យមានដំណាងអង្គការសហប្រជាជាតិ
ឬលក្ខខណ្ឌដែលប្រសើរសម្រាប់ការគោរពសិទ្ធិមនុស្សនិងការអនុវត្តតាមបែបប្រជាធិបតេយ្យសេរីពហុបកប៉ុន្មាននោះទីអរិយធម៌នេះគឺតែព្យាយាមទប់ស្កាត់អន្តរាគមន៍ពីសហគមន៍អន្តរជាតិបាទពាក់ព័ន្ធនឹងការគោរពសិទ្ធិមនុស្សនៅប្រទេសកម្ពុជាយើងនេះអាស៊ីសេរីខ្ញុំអាចសូមការបំភ្លឺជុំវិញចំហរបស់រដ្ឋាភិបាលនេះបាទភ្លាមៗទី ពីដំណើរការនយោបាយឧត្តមស្នងការអង្គការសហប្រជាជាតិនៅថ្ងៃទី15កុម្ភៈដើម្បីសុំការបំភ្លឺបន្ថែមក៏ប៉ុន្តែអ្នកស្រីបានហេលីធ្លាប់អះអាងនៅចំពោះមុខលោកទេសរដ្ឋមន្ត្រីប្រាក់សុខុនថាអ្នកស្រីបំពេញកិច្ចការត្រឹមត្រូវក្នុងក្របខ័ណ្ឌសិទ្ធិមនុស្សប៉ុណ្ណោះសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសបានបញ្ជាក់ថាមន្ត្រីរដ្ឋការអន្តរជាតិមិនត្រូវជ្រៀតជ្រែកចូលកិច្ចការនយោបាយឬកិច្ចការរបស់រដ្ឋា
ទោះបីមានលក្ខណៈបុគ្គលឬជាក្រុមក៏ដោយវាជាប្រការដែលមិនអាចទទួលយកបានឡើយនៅពីភាពមើលឃើញថាប្រសិនបើរដ្ឋាភិបាលមួយព្យាយាមប្រាំណាយគ្រប់ទៅលើច្បាប់និងបទដ្ឋាននានាមានន័យថានោះគឺជាទម្រង់នៃការគ្រប់គ្រងតាមបែបអំណាចផ្ដាច់ការខ្ញុំមមនីរតអាស៊ីសេរីភ្នំពេញ ចាប់ពាក់ព័ន្ធនឹងសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសនេះវិទ្យុអាស៊ីសេរីបានទទួលសារអេឡិចត្រូនិកពីអ្នកស្រីវ៉ាន់ហេលីដែលមានខ្លឹមសារទាំងស្រុងដូចតទៅចារឿងនេះបង្ហាញឲ្យឃើញច្បាស់អំពីភាពខុសគ្នានៃការយល់ឃើញពីសំណាក់រដ្ឋាភិបាលនិងអង្គការសហប្រជាជាតិ ប៉ុន្តែខ្ញុំមិនជឿថារឿងនេះមិនអាចដោះស្រាយបាននោះទេចាក់កំលៀតនេះគឺអាចបង្ខិតចូលគ្នាបានតាមការតាក់ទងនិងសហការគ្នាឲ្យជិតស្និទ្ធដែលខ្ញុំបានយល់ស្របនឹងលោករដ្ឋមន្ត្រីក្រសួងការបរទេសថានឹងរក្សាវាជាគោលការណ៍សំខាន់បញ្ហាសិទ្ធិមនុស្សវាជាទំនាក់ទំនងរវាងរដ្ឋាភិបាលនិងប្រជាពលរដ្ឋ ចាដោយសារតែយើងរាល់គ្នាយល់មិនដូចគ្នាយើងទំនងជានឹងបន្តប្រឈមនឹងបញ្ហាខ្វែងយល់បល់គ្នានេះប៉ុន្តែយើងអាចរកវិធីដោះស្រាយទៅតាមករណីជាក់ស្ដែងនីមួយៗការយ៉ាឡៃសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនឹងបន្តធ្វើកិច្ចការទាំងនោះដោយស្មារតីស្ថាបនាដើម្បីភាពប្រសើរឡើងក្នុងការអនុវត្តសន្ធិសញ្ញាសិទ្ធិមនុស្សដែលរដ្ឋាភិបាលកម្ពុជាបានចុះហត្ថលេខានិងបានយល់ព្រមអនុវត្តតាម កិច្ចការទាំងឡាយណាដែលធ្វើឡើងដើម្បីធានាការគ្រប់សិទ្ធិមនុស្សមិនត្រូវចាត់ទុកថាជាការជ្រៀតជ្រែកក្នុងកិច្ចការផ្ទៃក្នុងនោះទេបើតាមនិយមន័យនៃធម្មនុញ្ញរបស់អង្គការសហប្រជាជាតិ ចារដ្ឋសភានឹងកោះប្រជុំវិសាមញ្ញនៅថ្ងៃទី 20 ខែកុម្ភៈខាងមុខដើម្បីអនុម័តនៅសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបដិនយោបាយគឺក្នុងកិច្ចប្រជុំគណៈកម្មាធិការចិនត្រៃនៃរដ្ឋសភាកាលពីម្សិលមិញចាគណៈបព្វឆាំងមិនទាន់សម្រេចថានឹងចូលរួមប្រជុំសភាឬក៏យ៉ាងណានោះទេចាសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរបាយការណ៍របស់លោកយ៉ងច័ន្ទដារ៉ា ត្រឹមរយៈពេល3ថ្ងៃតែប៉ុណ្ណោះសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយត្រូវបានគណៈកម្មការនីតិកម្មនិងយុតិធធ្វើការសិក្សាចប់សព្វគ្រប់ហើយបញ្ជូនមកគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាវិញដើម្បីបើកសម័យប្រជុំវិសាមញ្ញអនុម័តច្បាប់នេះនៅថ្ងៃច័ន្ទដើមសប្តាហ៍ក្រោយអគ្គលេខាធិការនិងជាអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងបញ្ជាក់ប្រាប់អាស៊ីសេរីនៅថ្ង
ការសម្រេចប្រជុំពេញអង្គដើម្បីកែប្រែច្បាប់នេះធ្វើឡើងតែប្រមាណមួយសប្តាហ៍ប៉ុណ្ណោះ ការសម្រេចប្រជុំពេញអង្គដើម្បីកែប្រែច្បាប់នេះធ្វើឡើងតែប្រមាណមួយសប្តាហ៍ប៉ុណ្ណោះបន្ទាប់ពីមានសំណើរបស់ក្រុមតំណាងរាជគណៈបកប្រជាជនកម្ពុជាចំនួន60រូបតាមការចង់បានរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនវិសោធនកម្មច្បាប់នេះរងការរិះគន់ថាត្រូវបានធ្វើឡើងសំដៅរឹតបន្តឹងគណៈបកប្រឆាំងជាពិសេសប្រធានគណៈបកសង្គ្រោះជាតិលោកសំរង្ស៊ីដែលកំពុងហុំព័ទ្ធដោយបណ្ដឹងជាច្រើននៅតុលាការធ្វើឲ្យលោកសំរង្
ដោយសារតែរឿងនេះគណៈបកសង្គ្រោះជាតិមិនទាន់សម្រេចថានឹងទៅចូលរួមប្រជុំសភានេះឬក៏យ៉ាងណានោះទេលោកថានឹងក៏ប្រជុំក្រុមតំណាងរាជគណៈបកសង្គ្រោះជាតិដើម្បីពិភាក្សាអំពីរឿងនេះនៅថ្ងៃទី15ខែកុម្ភៈខាងមុខទោះបីជាយ៉ាងណាលោកសុនឆៃបញ្ជាក់ថា លោកមិនយល់ថាអ្វីបានជារដ្ឋសភាត្រូវកោះប្រជុំអនុម័តពិសោធនកម្មច្បាប់គណៈបកនយោបាយដោយតក់ក្រហល់បែបនេះឡើយព្រោះលោកយល់ឃើញថាច្បាប់នេះមិនមានប្រយោជន៍អ្វីដល់សង្គមជាតិនោះទេមានលក្ខណៈជា
ជាច្រើនបានបញ្ចេញរបល់ហើយការធ្វើច្បាប់នេះគឺដើម្បីបង្ក្រុមខានដល់គណៈបក្សសង្គ្រោះជាតិដោយសារជាការលើកឡើងរបស់អ្នកវិភាគនោះតែមិនមែនចន្ទាគឺជាទង្វើដ៏ល្អអាក្រក់បំផុតណាហើយរឿងថាតើវានឹងទៅយ៉ាងណាយើងនឹងអាចចន្ទាបានលើឡើយទេថាតើវានឹងផ្លូវជាប្រើប្រាស់ជាក់ស្ដែងយ៉ាងលើជាតិនេះយើងចាំមើលទៅទៀតណា មេត្រាថ្មីនិងមេត្រាដែលត្រូវធ្វើពិសោធនកម្មមួយចំនួននៃច្បាប់ស្តីពីគណៈបកនយោបាយនេះហាក់រឹតបន្តឹងដល់គណៈបកនយោបាយឧទាហរណ៍មេត្រា 18 ដែលបាត់បង់នៅទូនេតិរបស់ខ្លួនក្នុងករណីសម័យខ្លួនត្រូវបានផ្ដន់ទោសដាក់ពន្ធនាគារពីបទឧក្រិដ្ឋឬពីបទមិឆឹមដោយគ្មានការព្យួរទោសលើកលែងតែទោសទាំងនោះត្រូវបានលើកលែងពីព្រះមហាក្សត្រមេត្រា 44ចែងថាតុលាការអាចរំលាយគណៈបកនយោបាយបានបើសិនជាគណៈបកនោះធ្វើឲ្យមានអបគុំធ្វើវិធានសាសនាប្រឆាំងនឹងរបបប្រជាធិបតេយ្យធ្វើឲ្យប៉ះពាល់ដល់សន្តិសុខនៃរដ្ឋ បង្កើតកងកម្លាំងប្រដាប់អាវុធនិងញុះញង់ដែលអាចនាំឲ្យមានការបែកបាក់ជាតិព្រមទាំងគណៈបកនយោបាយណាដែលថិតក្រោមជំនោះឬការបង្កប់បញ្ជារបស់គណៈបកនយោបាយបរទេសឬរបស់រដ្ឋាភិបាលបរទេសតុលាការដែលមានសមត្ថកិច្ចពិនិត្យលើពាក្យបណ្ដឹងនានាដោយអនុវត្តតាមច្បាប់នេះគឺតុលាការកំពូលដែលត្រូវសម្រេចសេចក្តីដោយអង្គហេតុនិងអង្គច្បាប់ដោយសភាពេញអង្គហើយសាលដីការបស់តុលាការកំពូលគឺជាសេចក្តីសម្រេចបិទផ្លូវតវ៉ាចំណែកមាត្រា 53ចែងថាក្នុងករណីដែលគណៈបកនយោបាយត្រូវបានរំលាយតុលាការអាចសម្រេចហាមឃាត់ការធ្វើសកម្មភាពនយោបាយរបស់ថ្នាក់ដឹកនាំនៃគណៈបកនយោបាយនោះសម្រាប់រយៈពេល 5 ឆ្នាំនាយកប្រតិបត្តិអង្គការខុមហ្វ្រែលលោកគុលបញ្ញាយល់ឃើញថាការរៀបចំនិងខ្លឹមសារនៃសេចក្តីស្នើច្បាប់នេះធ្វើឡើងដោយមិនត្រឹមត្រូវតាមរដ្ឋធម្មនុញ្ញនោះទេជាពិសេសផ្ទុយនឹងគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកនិងសេរីភាពស្តីពីការបង្កើតគណៈបកនយោបាយ លោកបន្តថាសេចក្តីស្នើច្បាប់នេះមិនត្រូវធ្វើឡើងដោយឯកបកនោះទេពោលគឺត្រូវមានការចូលរួមពីគ្រោះយោបល់ពីគ្រប់ភាគីពាក់ព័ន្ធជាពិសេសគឺគណៈបកប្រឆាំងហើយសំខាន់ជាងនេះទៅទៀតលោកថាច្បាប់នេះមិនគួរត្រូវបានធ្វើឡើងក្នុងបរិបទនៃការបោះឆ្នោតខិតជិតចូលមកដល់នោះទេពីព្រោះវាជាការធ្វើទុកបុកម្នេញដៃគូប្រកួតប្រជែងនយោបាយដែលជាការដាក់ផ្ទុយនឹងលទ្ធិប្រជាធិបតេយ្យ លោកគុលបញ្ញាស្នើឲ្យរដ្ឋសភាទម្លាក់ចោលសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់គណៈបកនយោបាយនេះដើម្បីធានានូវបរិយាកាសបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅពេលខាងមុខខ្ញុំចងចន្ទរាអាស៊ីសេរីភ្នំពេញ ចាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងលោកកំសុខអ្នកវិភាគនយោបាយនិងសង្គមមួយករណីទៀតពីបទចាប់ប្រកាន់រដ្ឋាភិបាលថាបានបង្កើតឲ្យមានប្រព័ន្ធមួយដើម្បីសម្លាប់មនុស្សលោកគិតតិចដែលជាមេធាវីរបស់លោកហ៊ុនសែនបានប្រាប់កាសែតក្នុងស្រុកថាលោកបានទទួលសិទ្ធិពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងលោកកំសុខទៅកាន់អយ្យការអមសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃប្រហ័សនេះ កាលពីដើមសប្តាហ៍លោកហ៊ុនសែនក៏បានប្តឹងលោកកំសុខម្ដងរួចទៅហើយពីបទញុះញង់ឲ្យមានចលាចលក្នុងសង្គមដោយទាមទារសំណងជំងឺចិត្តចំនួន 50,000 ដុល្លារសហរដ្ឋអាមេរិកចាត់តុលាការក្រុងភ្នំពេញកាលពីថ្ងៃទី13ខែកុម្ភៈបង្គាប់ឲ្យលោកកំសុខចូលខ្លួនឆ្លើយបំភ្លឺលើបណ្ដឹងរបស់លោកហ៊ុនសែននៅព្រឹកថ្ងៃទី 17 ខែកុម្ភៈខាងមុខហើយហាមមិនឲ្យលោកធ្វើដំណើរចាកចេញពីប្រទេសកម្ពុជាទៅប្រទេសដទៃជាបណ្ដោះអាសន្ន លោកកំសុខអះអាងថាលោកនឹងមិនរត់គេចខ្លួនតាណាទេហើយលោកនឹងតតាំងករណីនេះតាមផ្លូវតុលាការលោកនាងកំពុងស្ដាប់កម្មវិធីផ្សាយរបស់អាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកពលរដ្ឋនៅខេត្តឧត្តរមានជ័យសម្ដែងក្តីបារម្ភចំពោះសិទ្ធិបោះឆ្នោតដោយសារតែអាជ្ញាធរខេត្តបានសាកសួរពួកគេអំពីសេចក្តីសម្រេចចិត្តក្នុងការជ្រើសរើសគណៈបកនយោបាយនៅពេលបោះឆ្នោតលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពុះស្ដ
អញ្ញាធរសង្កាត់ចាក់អង្រែលើខណ្ឌមានជ័យរាជធានីភ្នំពេញបានប្រកល់ក្រដាសស្នាមមេដៃឲ្យអ្នកភូមិវិញហើយកាលពីថ្ងៃទី15ខែកុម្ភៈម្សិលមិញក្រដាសស្នាមមេដៃនោះត្រូវបានអញ្ញាធរដកហូតពីប្រជាពលរដ្ឋកាលពីសប្តាហ៍មុនចាសសូមលោកលានៀងស្ដាប់សេចក្តីរាយការណ៍របស់លោកលេងម៉ាលី ប្រធានភូមិប្រេតកងមួយនៃសង្កាត់ចាក់អង្រែលើខណ្ឌមានជ័យរាជធានីភ្នំពេញលោកលងហឿនបានយកក្រដាសស្នាមផ្តិតមេដៃរបស់អ្នកភូមិប្រគល់ឲ្យអ្នកភូមិប្រេតកងមួយវិញហើយក្រោយកិច្ចប្រជុំថ្នាក់សង្កាត់នៅរសៀលថ្ងៃទី15កុម្ភៈចឹងឡើងអ្នកណាទទួលយកបាទហ្នឹងណាបាទយកទៅវិញហើយមើលសិនណាមើលគួរជំនួសហើយនៅហើយមើលគួរជំនួសហើយមើលសោះនេះណាបាទហើយអ្នកភូមិប្រេតកងមួយជិត 100នាក់បានប្រមូលផ្ដុំគ្នានៅផ្ទះលោកមេភូមិចាប់តាំងពីម៉ោង2រសៀលរហូតដល់ម៉ោង5ល្ងាចថ្ងៃដដែលដើម្បីទាមទារយកក្រដាសស្នាមផ្ដិតមេដៃរបស់ពួកគាត់ដែលធ្វើបញ្ជាក់អំពីកម្មសិទ្ធិដីធ្លីរបស់ពួកគាត់កាន់កាប់សពថ្ងៃសម្រាប់បញ្ជូនទៅក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ដើម្បីពន្យារការស្នើសុំកាត់ដីរបស់អ្នកសហគមន៍ចេញពីគម្រោងអភិវឌ្ឍន៍របស់ក្រុមហ៊ុន ING នឹងលុបអនុក្រឹត្យអាងស្តុកទឹករបស់រាជរដ្ឋាភិបាលលើកដីពួកគាត់ហើយផ្ដល់ប្លង់កម្មសិទ្ធិដីធ្លីដល់ប្រជាពលរដ្ឋទាំងនោះក្រសួងបានគាត់ឲ្យខ្ញុំដល់ដើម្បីយកឯកសារនេះយកទៅដាក់នៅសាលារាជធានីភ្នំពេញនិងស្នើដល់រាជរដ្ឋាភិបាលហើយឯកសារដែលពួកខ្ញុំផ្ដិតនេះដាក់ថាបញ្ជីឈ្មោះរបស់ប្រជាពលរដ្ឋសហគមន៍ប្រជាកងមួយស្នើសុំកាត់ដីប្រជាពលរដ្ឋចេញពីគម្រោងអភិវឌ្ឍន៍ ING នឹងលុបអនុក្រឹត្យអាងស្តុកទឹករបស់រាជរដ្ឋាភិបាលព្រមទាំងស្នើប្លង់កម្មសិទ្ធិដល់ប្រជាពលរដ្ឋបាទហ្នឹងដោយពួកខ្ញុំដើរធ្វើបាទ ហើយក្រសួងគាត់នឹងបង្កើតគណៈកម្មការមួយដើម្បីគាត់ដោះស្រាយជូនប្រជាពលរដ្ឋហើយដោយសារតែពួកខ្ញុំរស់នៅនេះយូរហើយបាទគឺជាតែពួកខ្ញុំចង់អភិវឌ្ឍនៅនឹងកន្លែងក្រដាសស្នាមផ្តិតមេដៃត្រូវបានអាជ្ញាធរសង្កាត់ចាក់អង្រែលើដកហូតកាលពីយប់ថ្ងៃទី9កុម្ភៈហើយគាត់ខ្លួនបុគ្គលិកអង្គការម្នាក់និងប្រជាពលរដ្ឋម្នាក់យកទៅសាកសួរចិត្ត3ម៉ោងពេលដែលអ្នកទាំងនោះប្រមូលស្នាមមេដៃពីអ្នកភូមិ អញ្ញាធរថាការដើរប្រមូលស្នាមមេដៃធ្វើខុសម៉ោងរដ្ឋបាលដែលមិនបានឲ្យអញ្ញាធរដឹងប៉ុន្តែលោកអ៊ុំណារីថាការធ្វើពេលយប់ព្រោះអ្នកភូមិនៅជុំគ្នាពេលវិលមកពីធ្វើការវិញទោះជាយ៉ាងនេះក្តីមេភូមិប្រេតកងមួយលោកឡុងហឿនចង់ឲ្យពលរដ្ឋប្រាប់អញ្ញាធរដឹងមុនប៉ុន្តែករណីនេះលោកឲ្យអ្នកភូមិតេតតងទៅក្រសួងដែនដីនគររូបនីយកម្មនិងសំណងចោះ ពេលទទួលបានក្រដាសស្នាមមេដៃនេះវិញអ្នកភូមិក្រុងដាក់ស្នាមមេដៃទាំងនេះទៅក្រសួងដែនដីនគររូបនីយកម្មនិងសំណង់នៅថ្ងៃច័ន្ទទី20កុម្ភៈខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញ ចាក់លោកអ្នកស្ដាប់ជាទីមេត្រីក្បួនដើរថ្មើរជើងរបស់ក្រុមប្រជាប្រដ្ឋមានចំនួនដីធ្លីពីខេត្តកោះកុងបានប៉ះទង្គិចគ្នាមួយប្រាវជាមួយនឹងសន្តិសុខរាជធានីភ្នំពេញកាលពីថ្ងៃទី14ខែកុម្ភៈខណៈដែលពួកគេព្យាយាមដើរកាត់មុខផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្បែរវិមានឯករាជ្យដើម្បីសុំអន្តរាគមន៍លើករណីជម្លោះដីធ្លីមន្ត្រីខុទ្ទកាល័យរបស់លោកហ៊ុនសែនថាប្រជាប្រដ្ឋវើត្រឡប់ទៅលំនៅឋានវិ
ដែលបានឆ្លងកាត់នៅពេលដែលក្រុមពលរដ្ឋមានចំនួនដីធ្លីមកពីខេត្តកោះកុងប្រមាណ200នាក់ធ្វើដំណើរលើផ្លូវព្រះសីហនុសំដៅទៅខុតតការឡៃនាយរដ្ឋមន្ត្រីដោយឆ្លងកាត់តាមមុខផ្ទះរបស់លោកហ៊ុនសែននៅពេលពួកគេទៅដល់កែងផ្លូវប៉ាស្ទ័រត្រូវបានក្រុមសន្តិសុខប្រមាណ30នាក់មករៀបរៀង ឲ្យដើរវាងខាងក្រោយវត្តលង្កាវិញប៉ុន្តែក្រុមពលរដ្ឋមិនយល់ព្រមនៅទីបំផុតក្រុមសន្តិសុខសម្រេចប្រហិង្សារុញច្រានក្នុងអូក្រុមពលរដ្ឋទាំងនោះចេញពីផ្លូវយ៉ាងហោចណាស់មានស្ត្រី២រូបរងគ្រោះព្រោះករណីហិង្សានេះបណ្ដាលឲ្យពួកគេមិនអាចធ្វើដំណើរទៅមុខទៀតតម្រូវឲ្យរកមធ្យោបាយធ្វើដំណើរជិះម៉ូតូឬកង់បី ក្បួនដើរថ្មើរជើងរបស់ក្រុមពលរដ្ឋមានចំនួនដីធ្លីពីខេត្តកោះកុងនេះឆ្ពោះទៅកាន់ខុតតការឡៃរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដើម្បីស្នើឲ្យលោកហ៊ុនសែនពន្យល់ដោះស្រាយបញ្ហាចំនួនដីធ្លីជូនពួកគេស្ត្រីម្នាក់រងរបួសព្រោះការប៉ះទង្គិចលោកស្រីនំវណ្ណីមកពីស្រុកស្រែអំបិលខេត្តកោះកុងឲ្យអាស៊ីស្រីដឹងថាលោកស្រីត្រូវរបួសដៃក្នុងនឹងចង្កេះព្រោះក្រុមសន្តិសុខឡើងចង្គង់និងចាប់អស់លោកស្រីលោកស្រ
ត្រូវខ្លាំងដែរបងប្រុសអីមិនដឹងអ្នកណាគេគាត់ឡើងជាកងមកអញ្ចឹងមកខ្ញុំឈឺហើយគាត់អូសសែងខ្ញុំកំពុងឈឺមុខលបុះខ្ញុំដែលវាកាត់ស្បូនហ្នឹងចាអឺលបុះហ្នឹងពើឈឺណាអូនដល់ដៃនេះបងឈឺមែនតើហើយអាលបុះឡើយវាកាត់នេះកំពុងតែឈឺដែរមកខ្ញុំពើវាកាត់ស្បូនចាហើយត្រូវបានគេសែងបងឈឺរហូត ពលរដ្ឋមានបញ្ហាដីធ្លីមកពីខេត្តកោះកុងជាង200គ្រួសារប៉ះពាល់ដីធ្លីជិត800ហិកតានៅស្រុកស្រែអំបិលនិងស្រុកបទុំសាគរមានចំនួនដីធ្លីជាមួយក្រុមហ៊ុនស្គរអំពើរបស់លោកអុកញ៉ាលីយ៉ុងផាត់និងឈ្មោះរកស៊ីដីធ្លីម្នាក់ទៀតកាលពីអំឡុងឆ្នាំ2007ក្រុមពលរដ្ឋបន្តដំណើរទៅមុខដោយដើរផ្លូវផ្សេងជិះវាងការប៉ះទង្គិចនៅទីបំផុតពួកគេបានជួបដំណាងខុសតការឡៃរបស់លោកហ៊ុនសែន ប៉ុន្តែមិនបានជួបគ្នានៅខុសតការឡៃទេគឺជួបចរចានៅក្រោមដើមពោធិ៍មកវត្តបទុមវិញមន្ត្រីខុសតការឡៃរបស់លោកហ៊ុនសែននិងជាទីប្រឹក្សារាជរដ្ឋាភិបាលលោកប៉ាល់ច័ន្ទដារាបានបានចេញមកជួបពលរដ្ឋថ្លែងក្នុងកិច្ចប្រជុំសាធារណៈជាមួយពលរដ្ឋដោយស្នើឲ្យពួកគេទាំងនោះវិលត្រឡប់ទៅទីលំនៅឋានរបស់ពួកគេវិញលោកបញ្ជាក់ថាចំនួនដីធ្លីនេះមិនអាចដោះស្រាយនៅភ្នំពេញបានទេ ព្រោះមន្ត្រីដែលដោះស្រាយរឿងនេះត្រូវផ្ទៀងផ្ទាត់ដីធ្លីប៉ះពាល់ជាមួយក្រុមពលរដ្ឋក្រៅពីនេះលោកប៉ាល់ច័ន្ទរាយដឹងដែរថាលោកនឹងទៅជួបក្រុមមន្ត្រីក្រសួងរៀបចំដែនដីដើម្បីឲ្យពន្យល់ដោះស្រាយបញ្ហាដីធ្លីនេះ ជួបបងប្អូនខ្ញុំសូមអញ្ជើញថាខ្ញុំនឹងទៅជួបជាមួយក្រសួងដែនដីជួបបងប្អូនសូមបងប្អូនជើញទៅវិញដែរជើញទៅវិញហើយប្រហែលអ្នកក្បាលនឹងជួយតាមមកខ្ញុំជើញទៅវិញជើញទៅទៅកោះកងវិធិជនទៅមន្ត្រីថ្នាក់ក្រោមរបស់លោកហ៊ុនសែនរូបនេះប្រមានអ្នកកសែតថា នឹងប៉ណ្ណអ្នកកសែតណាដែលមិនចាក់សំឡេងលោកទាំងស្រុងហើយកាត់យកតែផ្នែកខ្លះនៃសំឡេងនោះយកមកចាក់ផ្សាយខ្ញុំជំរាបបងប្អូនអ្នកកសែតគាត់ថតសំឡេងខ្ញុំថតរូបខ្ញុំបើយកចាំងយកទៅផ្សាយដាក់ទស្សនាដាក់ចាក់សំឡេងខ្ញុំមកកណាត់យកទៅផ្សាយអានោះតែនេះខ្ញុំយល់ហើយខ្ញុំប្រឹងយល់ហើយខ្ញុំប្រឹងយ៉ាងណាក៏ដោយចុះដំណាងពលរដ្ឋមានបញ្ហាដីធ្លីលោកស្រីផៅញឹងថាក្រុមពលរដ្ឋជាការអះអាងរបស់ម
ព្រោះពួកគេត្រូវរស់នៅភ្នំពេញក្នុងវត្តសាមគ្គីរៀងសីដើម្បីរងចាំក្រុមមើលការដោះស្រាយការងាររបស់ក្រុមមន្ត្រីរបស់លោកហ៊ុនសែនពួកយើងនៅព្យាយាមតាមក្រុមមើលបន្តទៀតបងព្រោះអីបើកាលណាយើងទៅបានតែយើងទូរស័ព្ទមកពេលខ្លះខ្ញុំអត់ចាំដែលឆ្លងកាត់ពាក្យសម្ដីរបស់ឯកឧត្តមចូលទេប៉ុន្តែបុគ្គលមួយចំនួនក្នុងខត្តកាឡៃសម្ដេចគឺលោកកុងអីលោកអីកុងសវណ្ណដែលជួបខ្ញុំមិញខ្ញុំស្នាមមុខគាត់ធ្លាប់ទ
ដែលបានបញ្ជាឲ្យមន្ត្រីប៉ូលីសប៉ុន្មានខែមុនប៉ុន្តែមិនទទួលបានដំណោះស្រាយក្រុមបរិវត្តន៍ទាមទារសំណងនៃការខូចខាតក្នុងរយៈពេល10ឆ្នាំនេះដោយក្នុងមីក្រូសារដីទំហំ 2 ហិកតានិងថវិកា 5,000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 ,
ថ្ងៃទី14កុម្ភៈថាមន្ត្រីសង្គមស៊ីវិលមួយរូបមកពីអង្គការការពារបរិស្ថាននិងសត្វពលរដ្ឋនិងពលរដ្ឋ4នាក់ផ្សេងទៀតរស់នៅស្រុកសម្បូរខេត្តក្រចេះត្រូវបានសាលាដំបងខេត្តនេះសម្រេចឃុំខ្លួនក្រុមបាត់ចោតកំហែងយកនិងបង្កើតឲ្យមានក្រុមប្រដាប់អាវុធ មន្ត្រីសើបអង្កេតនៃសមាគមអាតហុកខេត្តក្រចេះលោកប៊ីសវណ្ណីបង្ហាញចំហថាលោកគ្រប់គ្រងចំពោះការអនុវត្តច្បាប់របស់ស្ថាប័នអាយកាខេត្តក្រចេះនិងអាជ្ញាធរពាក់ព័ន្ធតេតិនបលល្មើសព្រៃឈើតែលោកស្នើឲ្យមានការអនុវត្តច្បាប់មានតម្លាភាពសម្បត្តិសកម្មភាពដឹកជញ្ជូនឈើនៅខេត្តក្រចេះកើតមានកក្រឹកកក្រែងច្រើនឆ្នាំកន្លងទៅលោកកម្រខឃើញស្ថាប័នអាយកានិងមន្ត្រីរដ្ឋបាលព្រៃឈើបំពេញកាតព្វកិច្ចប្អាយតាមច្បាប់
បញ្ហានេះលោកចាត់ទុកថាការអនុវត្តច្បាប់ប្រព័ន្ធញ្ញាធិការជំនាញនិងស្ថាប័នអាយកាហាក់ពុំមានតម្លាភាពនិងលំអៀងទៅរកអ្នកទុនខ្សោយពលបើពលរដ្ឋធម្មតាមិនអាចគេចផុតពីកណ្ដាប់ដៃរបស់សមាជិកនិងអាជ្ញាធរពាក់ព័ន្ធទេតែបើចំពោះអ្នកមានឥទ្ធិពលច្រើនតែគេចផុតពីសំណាញ់ច្បាប់ ការអនុវត្តការចាប់រៀងវាសប្បាយតាប្រព័ន្ធដែលអំពីមានអំណាចអំពីលុយ
ពលរដ្ឋដែលមានខ្នងក្នុងឯងធំៗគឺគេមិនដែលឃើញចាប់បានគូដែលមានខ្នងក្នុងឯងធំៗគឺគេមិនដែលឃើញចាប់បានទេហើយយើងឃើញថាព្រះរាជអាជ្ញារងអមស្លាដំបងខេត្តក្រចេះលោកថុចបញ្ចសន្តិភាពបដិសេធមិនអធិប្បាយករណីនេះទេដោយលោកចម្រាញ់ឲ្យទៅសួរចៅក្រមស៊ើបសួរចំណែកប្រធានស្លាដំបងខេត្តក្រចេះលោកដិនសុវុធីក៏មិនអធិប្បាយករណីនេះដែរដោយលោកចម្រាញ់ឲ្យសួរតំណាងអាយកាវិញ ការពិតថ្ងៃទី7ខែកុម្ភៈឆ្នាំ2017ព្រះរាជអាជ្ញារងអមស្លាដំបងខេត្តក្រចេះលោកថុចបញ្ចសន្តិភាពបង្កប់ឲ្យអធិការស្រុកសម្បូរសហការជាមួយមន្ត្រីរដ្ឋបាលព្រៃឈើឃាត់រថយន្តសាំងយ៉ុងដឹកឈើសសរចំនួន8ដើមនិងឈើកដារ15សន្លឹកដែលមានឈ្មោះសៀហៃជាម្ចាស់រថយន្តមើករសាទុកនៅរដ្ឋបាលព្រៃឈើសណ្ដាន់នៃស្រុកសម្បូរក្រោយពីមន្ត្រីសង្គមស៊ីវិលនិងពលរដ្ឋ4នាក់ទៀត ឃាត់រថយន្តនោះមើករសាទុកនៅផ្ទះរបស់លោកសឹមកំសៀដែលជាមន្ត្រីអង្គការការពារបរិស្ថាននិងសត្វពលរដ្ឋចំណែកបរិសប្រាំអ្នកនោះក្នុងនោះ4នាក់ជាពលរដ្ឋនិង1នាក់ឈ្មោះសឹមកំសៀជាមន្ត្រីអង្គការការពារបរិស្ថាននិងសត្វពលរដ្ឋនៅខេត្តក្រចេះត្រូវបានឃាត់ខ្លួននៅគ្រាពួកគេកំពុងបរិភោគអាហារនៅភូមិស្រែស្បូវឃុំកបាដំរីស្រុកសម្បូរខេត្តក្រចេះហើយប្រតិបត្តិការឃាត់ខ្លួននេះសមាជិករកឃើញកំបិតប៉ាំងតោចំនួន5ដើមក្នុ
ពលរដ្ឋបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងនាយកសមាគមការពារសត្វព្រៃនិងសត្វពលរដ្ឋដែលមានការប្រឆាំងនឹងបទល្មើសធ្ងន់ធ្ងរមន្ត្រីអង្គការការពារបរិស្ថាននិងសត្វពលរដ្ឋទាំងនោះតែងតែប្រដេញរថយន្តដឹកជញ្ជូនឈើខុសច្បាប់និងតម្រូវឲ្យបង់ប្រាក់ដើម្បីជំនួយដល់លែង នេះជាការចាប់ខ្លួនលើកទី2ហើយតកតងនឹងរឿងដឹកឈើនៅខេត្តក្រចេះកាលពីថ្ងៃទី23ខែតុលាឆ្នាំ2016មន្ត្រីអាវុធហត្ថលើផ្ទៃប្រទេសសហការជាមួយមន្ត្រីរដ្ឋបាលព្រៃឈើខេត្តស្ទឹងត្រែងបានឃាត់ខ្លួនពលរដ្ឋនៅខេត្តក្រចេះ3នាក់និងរថយន្តមួយគ្រឿងដែលផ្ទុកឈើសក្រំជាង1ម៉ែត្រគីបដោយចោទថាប្រមូលផលនិងដឹកជញ្ជូនឈើគ្មានលិខិតអនុញ្ញាត មន្ត្រីសង្គមស៊ីវិលធ្វើការងារពាក់ព័ន្ធផ្នែកធនធានធម្មជាតិថ្នាក់រដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធស៊ើបអង្កេតជំវិញរបាយការណ៍បរិមាណឈើនាំចេញទៅប្រទេសវៀតណាមកាលពីឆ្នាំ2016ការស្នើនេះក្រោយដែលមានរបាយការណ៍របស់គយវៀតណាមបង្ហាញថាទិន្នន័យនាំឈើចេញទៅប្រទេសវៀតណាមគឺមានទំហំច្រើនជាងទិន្នន័យរបស់គយខ្មែររាប់សិបដងចាសសង្គមស៊ីវិលលើកឡើងថាទិន្នន័យខុសគ្នានេះអាចមានអំពើពុករលួយជាប្រព័ន្ធ ចាក់លោកសុតសក់វឌ្ឍនារីការអំពីបញ្ហានេះមន្ត្រីសង្គមស៊ីវិលបញ្ជាក់ថាដើម្បីបង្ហាញដំណោះស្រាយនៃការនាំឈើចេញទៅក្រៅប្រទេសពិសេសទៅប្រទេសវៀតណាមស្ថាប័នពាក់ព័ន្ធមួយចំនួនដូចជាគណៈកម្មាធិការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើព្រមទាំងអង្គភាពប្រឆាំងអំពើពុករលួយត្រូវស៊ើបអង្កេតឲ្យបានច្បាស់លាស់បន្ថែមពីនេះដើម្បីជៀសវាងការបាត់បង់លុយរបស់ជាតិនិងជាវិធានការមួយទប់ស្កាត់មិនឲ្យមានការកាប់
าประตูใบจีริรัฐบาลบันเจนบมรามันอ้อยมีนการนอมเชื่อเจนเตยกลายโปรเตสก็ด้อยปนท้ายหามันมีนโปรเซตเพียบเลยบอลไทยปีนี้ทำไมชลายตอบตัวนังปอร์เมียนสไดปีตันในเข้าคะแนนระเวียงก้อยขมายหนังก้อยเวียดนามเลือกปัญหานอมเชื่อเจนเลือกทากือจิกาตัวตัวเข้าเตยรบบริรัฐบาลขนงกาเสือบังเกนดังไม่บังหันการปฏิเวียงเทือกการในนี้โดยคะแนนตัวนังการในนอมสัดเจนเตยกลายโปรเตสได้เราประตูของเราตลอดคืนนี้แต่ก็ยังรถทางติดบ้านเรื่องบอลกระทรวงเปลี่ยนฝนกระทรวงการศึกษากระทรวงกิจกรรมกระทรวงวัฒนธรรมดิฉันทางตลิ่งแต่กดเนื้อปฏิบัติมาตรงนั้นก็ต่อว่านั่นคือมีตัวเลือกที่สำคัญในการตามดันรอลการทัวร์จราจรเชื่อช่วงแมนลงตอนนี้น้อมเชื่อใจเตอร์ประเทศเวียดนามได้เมียนเพียบเข้าคืนคลังระเวียงอาแกนในอยู่กับทานก้อยกัมพูชีนังก้อยเวียดนามนี่ตระบันจบสายดอยปฏิบัติแคนเบอร์เดียเดลีกาปิดท้ายที่ดับบุญกุมเพียปฏิบัตินี้มันจะทากาปิชนามปีปอนดับประมวยจำนวนเชิญนอมเจนปีกัมพูชีเตอร์ประเทศเวียดนามคือในแต่การเมียนบัตโต้ใบเจริรัฐบาลบันเจนบำรามหามคอดตั้งปีคายแมกราอย่างน่ากอดอยเจียงนี้เตียนอัตบอดได้บังฮันทาตนาในก้อยเวียดนามสดายปีจำนวนเชิญนอมโจลปีประเทศกัมพูชีคือเมียนจำนวนเจ็ดมาเพย์เมินแมกกิ้งขณะอาแกนในยุคทานก้อยกัมพูชีบังฮันทาเมียนจำนวนเจียงบุญป้อนแมกกิ้งปนอจำนวนในโลกเซนสกเฮนยอลท่าอาจมีนจราจรเชียงระบายกาโกยเวียดนามเตี้ยปีโปรกะรในนอมเชอร์เจนเตอร์ประเทศเวียดนามตามจระพรมแดนต้อยต้อยหรือจระโรเบียงคือตายตายการมีนลางจีเรย์เลย
ទាក់ទងបញ្ហានេះអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាអ្នកនាំពាក្យគណៈកម្មាធិការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើលោកអេងហ៊ីមានប្រសាសន៍នៅថ្ងៃទី15កុម្ភៈថាបេសកកម្មរបស់គណៈកម្មាធិការជាតិនៅតែបន្តបេសកកម្មទាំងនោះមានដូចជាការត្រួតពិនិត្យបទល្មើសក្នុងព្រៃការដឹកជញ្ជូនឈើតាមផ្លូវទាំងឈើស្របច្បាប់និងឈើខុសច្បាប់ ត្រួតពិនិត្យតាមព្រំដែនព្រមទាំងត្រួតពិនិត្យកន្លែងធ្វើអាជីវកម្មឈើទាំងអស់ជាដើមលោកបន្ថែមថារបាយការណ៍តាមបណ្ដាខេត្តស្ដីពីការនាំឈើចេញដោយខុសច្បាប់ទៅប្រទេសវៀតណាមកន្លងមកគឺមិនមានទេប៉ុន្តែអាចមានករណីលួចលាក់តាមច្រករបៀងខ្លះប៉ុណ្ណោះចំណែករបាយការណ៍គយវៀតណាមដែលបង្ហាញថាមានឈើចូលពីស្រុកខ្មែរយ៉ាងច្រើនដែលខុសគ្នាទៅនឹងរបាយការណ៍គយកម្ពុជាគឺគណៈកម្មាធិការនេះមិនបានយកមកពិភាក្សាទេពីព្រោះមន្ត្រ
ទទួលស្គាល់តែរបាយការណ៍របស់ជំនាញព្រោះយើងមានជំនាញផ្នែកខេត្តជំនាញផ្នែកគាត់ធ្វើការគាត់រៀបចំមកអញ្ចឹងការរៀបចំរបស់គាត់យើងត្រូវតែយករបាយការណ៍គាត់យកមកបកស្រុកអញ្ចឹងចំពោះរបាយការណ៍ផ្សេងគឺយើងមិនអាចយើងមិនដែលបានដូចថាយកទៅមានការពិភាក្សាទេព្រោះយើងមិនមែនជារបស់ជំនាញរបស់យើង គណៈកម្មាធិការជាតិមួយនេះត្រូវបានបង្កើតឡើងកាលពីថ្ងៃទី15មករាឆ្នាំ2016ដោយមានទិសដៅទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើគ្រប់ប្រភេទនៅភូមិភាគឦសានពិសេសទប់ស្កាត់មិនឲ្យមានករណីរត់ពន្ធឈើចេញទៅប្រទេសវៀតណាមលើពីនេះស្វែងរកអ្នកដែលពាក់ព័ន្ធបទល្មើសនិងបញ្ជូនសំណុំរឿងទៅតុលាការគណៈកម្មាធិការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើបង្កើតឡើងប្រមាណ3ខែគឺបង្ក្រាបបានឈើប្រណិតចិត្តដប់ម៉
ជាមួយគ្នានេះលោកស្នើឲ្យពលរដ្ឋឬឈ្មួញដែលកំពុងជាប់ពាក់ព័ន្ធបទល្មើសឲ្យបញ្ឈប់សកម្មភាពជាបន្តហើយមេខ្លងធំធំអាជ្ញាធរកំពុងស៊ើបអង្កេតដើម្បីឈានទៅចាប់ខ្លួនមិនមែនចាប់បានតែជនតូចតាចដោយការចោទប្រកាន់កន្លងមកនោះទេ លោកសេងសុខហេនមើលឃើញថាការបង្ក្រាបបទល្មើសឈ្មួញធំធំមិនមានប្រសិទ្ធភាពទេពីព្រោះឈ្មួញធំធំមួយចំនួនជាមន្ត្រីអាជ្ញាធរនិងមានមួយចំនួនជាប់ពាក់ព័ន្ធជាមួយមន្ត្រីរាជរដ្ឋាភិបាលតែម្ដងមន្ត្រីអង្កេតជាន់ខ្ពស់សមាគមអាត់ហុកលោកប៉ែនម៉ូណាក៏សម្គាល់ថាបទល្មើសកាប់និងដឹកជញ្ជូនឈើទៅប្រទេសវៀតណាមគឺនៅតែកើតមានចំណែករបាយការណ៍ស្ដីពីចំនួនឈើចេញពីប្រទេសកម្ពុជាទៅវៀតណាមដែលមានភាពខុសគ្នាដូចម
ទៅទៀមទីឲ្យមានការសង្កេតហើយការចុះសង្កេតជាក់ដែរមិនមែនជាទួនាទីរបស់អ្នកដែលធ្វើអ្នកដែលគឺខុសត្រូវមន្ត្រីកោបាយុតិធម៌នៅតាមនៅក្នុងគណៈកម្មការសកម្មភាពរបស់ហ្នឹងទេបាទវាជាទួនាទីរបស់អង្គភាពប្រឆាំងពុករលួយទៅតែធ្វើការអង្កេតរឿងហ្នឹងពីពួកវាបរិក្រិតខ្លួនខ្លះលោកប៉ែនមុនណាឲ្យដឹងដែរថាកន្លងមកធ្លាប់មានព័ត៌មានស្ដីពីភាពខុសគ្នា រវាងប្រទេសវៀតណាមនិងរដ្ឋាភិបាលខ្មែរក្នុងការនាំឈើចេញដែលមានទំហំទឹកប្រាក់រាប់រយលានដុល្លារលោកមានជំនឿថាប្រជាពលរដ្ឋគឺជាអ្នកដាក់សម្ពាធដល់រាជរដ្ឋាភិបាលដើម្បីជំរុញឲ្យធ្វើការងារទាំងនេះព្រមទាំងចាប់ជនល្មើសដែលជាមន្ត្រីឧកញ៉ាធំធំមួយចំនួនយកមកផ្ដន្ទាទោសតាមច្បាប់ខ្ញុំបាទសោតសុខប្រាថ្នាអាស៊ីសេរីពីខេត្តត្បូងឃ្មុំ ចាលោកអ្នកស្ដាប់ជាទីមេត្រីនៅឯខេត្តរតនគិរីនៅវិញគណៈកម្មការចំពោះកិច្ចនៃក្រសួងព័ត៌មានបានចុះស៊ើបអង្កេតករណីចាប់ប្រកាន់ថាមានការប្រាំពើហិង្សាគំរាមកំហែងលើអ្នកសារព័ត៌មានមួយក្រុមដែលបានចុះទៅយកព័ត៌មានស្ដីពីបទល្មើសព្រៃឈើនៅស្រុកវឿនសៃចាក្រុមស៊ើបអង្កេតនៅមិនទាន់បញ្ចេញលទ្ធផលណាមួយនៅឡើយទេ ចាសសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោករដ្ឋាភិបាលអំពីរឿងនេះគណៈកម្មការចំពោះកិច្ចមានសមាជិកមន្ត្រីក្រសួងព័ត៌មានរួមទាំងមន្ត្រីសមាគមអ្នកសារព័ត៌មាននិងវិទ្យុទូរទស្សន៍មានគ្នាសរុបប្រមាណអ្នកបានបញ្ចប់បេសកកម្មស៊ើបអង្កេតករណីចាប់ប្រកាន់គំរាមកំហែងការបំពេញវិជ្ជាជីវៈរបស់អ្នកសារព័ត៌មាននៅស្រុកវឿនសៃខេត្តរតនគិរីហើយនៅរសៀលថ្ងៃទី15ខែកុម្ភៈនេះប្រធានគណៈកម្មការចំពោះក
lại đại rút dân ba khê ba ô cái vùng hai nhà lại tầm nát lâu mới đại việt hà miền ca buôn sẹo vầy lan lại ấy vậy á cá phi ngay tì tì khai công phe
អ្នកកសែតក្នុងស្រុកប្រាំមួយនាក់និងមន្ត្រីអង្គការប្រជាធិបតេយ្យម្នាក់បានដាក់ពាក្យប្តឹងទៅអធិការដ្ឋាននគរបាលស្រុកវិនស័យខណៈដែលក្រុមអ្នកកសែតបានជួបប្រទះហេតុការណ៍ពីករណីក្នុងថ្ងៃតែមួយពលគឺរថយន្តអ្នកកសែតបីគ្រឿងត្រូវបានមនុស្សពីរក្រុមមួយក្រុមព្យាយាមបើកគោយន្តបុករថយន្តអ្នកកសែតមួយគ្រឿងបន្ទាប់មកមនុស្សមួយក្រុមផ្សេងទៀតបានយកឈើបង្កប់ដៃគោលដាក់លើផ្លូវដើម្បីបញ្ឈប់រថយន្តហើយមនុស្សប្រ
ปัญไตกรมเนกษัตริย์ที่ขนรยุนพี่ยิมรุดกิจปิกาวีประหานี้อธิการปุลิสรกเบิร์นไซลูกตื้นุท่องใบแจ้ได้ท่าสมัติกิจมูลฐานบ้านสหการบังฮ้างที่ตั้งการไทยหนึ่งจุนเวียบวอนจูนกรมการเงี้ยสะสู่เรื่องไฮแต่การลาออกห้อยลูกทาโรเปนี้อธิการทานปุลีบาโรเคิร์นกับในกีมุย แต่เติมกลุ่มหน้าจราจรกับในนิสัยบ้านมันจุนระบายการติดสนองการปุลิหูเช่าโดยไล่แต่เติมการวีมันพลิกมันพลายรถยนต์เนี่ยกระแสปุลิคำปุงมาต่อซื้อเกตโรคมุกสัญญาแปะปอนมกตะตุกตะเตยตามเผยฉบับกฎหมายจราจรยังมีมัดจ้ามีได้หาโจกรวนมอยังมีคนในกฎสนิทคนในเกิดแทนยังสร้างฐานดังเรื่องนี้เหี้ยกฎหมายจราจรเราวิธีหน้านั้น ดูแล้วก็อะไรจะตุกขาดองค์เพื่อนพลานตรวจสมบัติรถยนต์ผลก่อนต้องยืนเสร็จดาวคาลาวจีเรียวสมัติเกิดประเทศกรมประชาสหประชาชาติมีการปุ่นจีลุกศกสวรรค์ได้เชิดลามันดังขนมการในนี้บันสปากุ้มกรมการงี้สืบเกตระบอบสนักกระซุ้มหนึ่งรุ่งพึ่งชาหยุดติดท่อหนึ่งใจรถเคยแปะปวนกาบีประหามเรือกรมเนี่ยกระแสนี้ลูกในใจแต่ซาจมพ่อเจ้าท่ากาพระอำเภอหังสานี้จีเรืองปนปองถูกคิด เลยกรมเนี่ยกระแสเรากรมมวยรกซีชื่อในตำบลนู่นยื่นผมกองรองจำทางชนะการอย่างไม่เยอะเขาดอลลาร์ยุติธรรมนั้นไอเราเคยก่อนแบบการเตรียมเตรียมในสนามไทยมันเน้นดอลลาร์ชนะครุฑชนะระเบียบนั่งยื่นไปให้มันจริงคือใครนั่นคือไอเงินฝากละเนี่ยกระแสมันไตรประธานรองการกรมยุคไทยรวมมิ่นองค์กับพิบกรมปรึกษาสาบวนมีนกัมพูชีกระแสช่วยขมายกระแสพนุเป็นเปรย์กระแสไทยนี้ไม่เชื่อมันดูปรมีนไทยนี้ สมาคมขมายและสาปรมีนประชิดทับไตหนังองค์การคลอมเมอร์ไทยและสาพลเทียนพอประชิดขยมประธานดีซาร์ซีเซรีรีกาปิคาดรัตนกิรีจารัตบาลขาดประแสนุอาอังทากาบมขัดสมมติบกรมหุ้นอัมเอสเคไอดัมเบยกซัดมกอภิวัตปงรีดกัมปงพายสไฟยัดขาดนี้กือมันปากปอลบารบอจินจำไตรหนังจีเวจจำร้อนในขนมบาดสมมติโดยเชียบประชิดรัตปรุยบารัมหนุเต ก็ปัญตายประเทศในซัดตรอกตังหาอ้อยดังทาสกรรมอภิบมซัดอภิวัตกับปงภายนี้มันบ่มพลางไปเก่ากลางดอกตามเปรตนังปะป้อดอกบอจึงจำใจสมมตินังกาเฟินซัดจิละคณะครูซาดอกบ่ปุกวบจะปีแคดประแสนุลูกได้ในจุดเชียริกา อภิบาลแคดเปรเซียนุลยุนบินพนาสมพิอัยอาซิสไรตามตูรุซับหรือไกปุตติดาปรามคายกงเพะถ่าแผนการปุงรีกงปุงภายสวายัดแคดนี้หนึ่งเหมือนปะปอดอกาประกอบระบอจิงจำชีวิตระบอบประเทศในซาดหรือประเทศรัฐได้เมียนระบอจิงจำไตรสมดุติหรือยุนบินสกัดคุณท่าการเงียบบงไซนี้มุ่งดังกระซูงหรือสถาบันเปียปอนอาณาจักร อภิบาลแคดเปรเซียนุลยุนมินสัญญาท่าบากาบงไซในจำนวนเปรย์ใบสรกสังเฮาสำหรับอภิวัตปุงรีกับปงภายแคดอัยบานตุลุมตุลีปจิโรคเคิงท่าบานนอใบงอบไตรจึงจำระบอบประเจี๊ยบรัฐอรุณดับบันนิโดยกาปรุยบารมเมนุสมอัยประเจี๊ยบรัฐรอบจำนวนไตรได้งอบนุพดาวปัวดมิ้นรื้อเรกาหมกการสถาบันกับปงภายสวายัดแคดเปรเซียนุนำใบเชียนดอยเจงคลายโคยคาตามดำไลตีซาลุไตรเจสไดง กูได้ตามกินเนี่ยนะไม่อาจจะวัดแค่บางยิ่งก็บางงอไตรกับแม่ตะกี้ซองนะจิตเรียกซองเนี่ยมันเป็นบางคนที่มันเป็นนักเจรจาลูกนะต่อไปก็เจรจาลูกก็ยิ่งเป็นเจ้าโรงเรียนโรงแรมกี่บางยิ่งก็มันบ้านตกต้นแล้วบางยิ่งเนี่ยมันไตรยิ่งต้องคือที่เรียกการมุ่งวิ่งจะใช้ยิ่งกองโจ้ทำแบบเส้นสายปอดคนโถ่แล้วก็ซวงอะไรทำตัวที่มันจริงดีซองเลยที่ การเจงมุกทะเลอ่างระบาอภิบาลแคดเปรเซียนุเป็นนี่การล่างกรอยเปิดกรมไปเจียประรัสหกุมจึงจำไตรสมดจำนวนสามสปีครูซาหรือเนื้อภูมิมวยคุมตุ่มนุบระโลกสรกเซิงห้าวบานเลิกคณีตาวาดาวตีตังเมียนสกามาเพียบสลังบ่มไซในจำนวนเปรย์ใบกาปีซาปดามุนหนึ่งเตรียมประมวลพนมคณีได้งาตาวาดาวมุกสลาแคดเปรเซียนุเนื้อไงขังมุก
ប្រជានេសាទបានប្រតិកម្មថាសកម្មភាពសឡងបូមខ្សាច់ក្រុមហ៊ុន MSKI ដែលធ្វើសកម្មភាពនៅចំណុចព្រែកបីឃុំទំនប់រលកបានប៉ះពាល់ធ្ងន់ធ្ងររបស់ចិញ្ចឹមត្រីសមុទ្ររបស់ពួកគាត់ព្រោះពេលសឡងបូមខ្សាច់នៅតាមព្រែកនោះទឹកសមុទ្របានប្រែជាល្អក់និងមានល្បាប់ភក់ផុសចេញពីបាតសមុទ្រដែលអាចនាំឲ្យត្រីងាប់ ប្រជាប្រដ្ឋសហគមន៍ចិញ្ចឹមត្រីស្ពងស្រុកស្ទឹងហាវបានអំពាវនាវដល់ថ្នាក់ដឹកនាំនៅតាមក្រសួងស្ថាប័នពាក់ព័ន្ធពិសេសអភិបាលខេត្តព្រះសីហនុលោកយុនមីនជួយដោះស្រាយកង្វល់នៃសកម្មភាពបូមខ្សាច់សមុទ្រនៅចំណុចព្រែកបីឲ្យបានឆាប់ឬសូមប្តូរទៅបូមនៅទីតាំងផ្សេងជំនួសវិញ ខ្ញុំសូមអរញ្ញាធោជួយកូនចៅផងក្រៃក្រដល់ខំរលុយលកកែយកមកទីកោះកាយឲ្យល្អបាត់ក្នុងត្រីក្រាប់អីចឹងទៅកូនចៅក្រណាអត់មានស្អីចិបពលគេខ្ញុំយកមកចំត្រីហ្នឹងសូមឲ្យអញ្ញាធោជួយកូនចៅផងសូមតែប៉ុណ្្នឹងទេឥឡូវហ្នឹងអាស្លឹកហ្នឹងមកបីបួនអត់មានអ្នកណាមកជួយដល់ខ្សែកូនចៅឲ្យសូមឲ្យប្រជាពលរដ្ឋម្នាក់ទៀតឲ្យដឹងទៀតថាសកម្មភាពបូមខ្សាច់នេះមិនត្រឹមប៉ះពាល់ដល់មុខរបរចិញ្ច
ลักษณะครูซาดำใบจิงจำฉนังประจำไงโดยปราอุปกรณ์ดักลบขดามหนึ่งดักมงไตรเจดามเต้าประชมบัดบองมุกระบอได้ กมอ้อยยอฉลังนั่งมกายสัจจัยใดไอ้เราแผลไม่นี่ปากบอลเกรงเงี้ยวน้ำจำไทยบ้าไปเกี่ยวพระตะก็คือเนี้ยเพื่อทองงอปอ้อยคือเนี้ยก่อนนี้อาจะไม่โกงการทองงอปจำรถไรอ้อลิงไอ้จังสมสมน้องปอร์ตเรียนทำไปบ้านสำรับอ้อไปเกี่ยวพระตะการรู้เน่าอัดเมนไซเมนกาเธอเต้เมนไซเมนกาเธอเต้ยงเน่าอ้อรองเงี้ยวโรเข้าเรารองไงไปเกี่ยวพระตะไทยอะ แกนยุกกำปองภายสวายัดแคดเปรเซียนุลงลูกกำชนเมียนประสาทากรมโรคอภิวัตปุงรีกำปองภายทำไมบันไทมนี่คือเมียนตมพงพเตยได้สรอบเจียงดับประมวยไฮตาหนึ่งจับดามสถาปนาในจองฉน้ำปีปอนดับประมัยหนึ่งรุมเปิงทารุยรอเจียสถาปอในจองฉน้ำปีปอนมาเพลปีขยมได้ในยุทธเชียอาซีเซไรแคดเปรเซียนุ โลนันเองกัญญาเติบบานธนาปอดเมียนประจำไงรบบอฟชูอาจีสไรได้รับจำชูในหนึ่งเข้มไม่สุดเทนีสมโลนันเองกัญญาลงจำสนับสกัดริกาเซนเซนึกขนงกับซ้ายรบบอเยื้องเนเปิลบันตัดเจเน บาดโลนันเองสับจิตมิตรัยนึกขนงการมิตรีซาจีบันตอตัดเจเนยังเข้มยังสกัดริกาปุสดาปะดาวอัมปี สกรรมชนคณะปะสังกูจิตไข่ดาวดอมินใจจอดประกันอัญญาทอสรกอันลงแวงถ้าปรารูปเพียบกองตบได้จมเรือนบ่มพัดบ่มไพ่ปวดติดตีสกปรกประจำสัปดาห์นักจมเรียบจูนอมปีโรคสัญญาเนื่องวิธีบังกาจุงงือมหาฤทธิ์หมดสมบูรณ์บาดในจองกรรมทีลงในนี้นักบ้านสดับปวดมิตรบรรจบสมลงในนี้สดับกาบไซต์ดาวเยื่อชีบันโตน้อยเมตรัย สกเดย์เรกาฟิสดาบาดลงในนิ่งจิตมิตรัยสมาคมกาเปียสัตมนุษย์อาจหอกขาดอดอมเป็นใจสนาสมอ้อยกระซูงแปะปอนพร้อมแต่งอัญญาทอขาดนี้ประกาศเชียร์ซาเทระนาเตลเลกาโจจุ่มเรือนในตามคมสกมวยจุ่มนวลอมปีวิธีนาคาเพื่อไว้มุ้ยเอาจะบาลัวกาสนาสมแบบนี้ใครได้เมียนปอดเมียนถ่ามันตรัยภูมิคมระบอสกอันลงแวงคละรวมจิ้มมุ้ยกำลังปนลิเนื่องไปเฮียนพ้อง บัตรดาวจำเรือนตามพุ่มหายสัวปรตาตาหนังบอชนาทออยกระนาปะหน้าหายปัญหานิทัวไอปรวัตจิจารันไพคลายบาดหลกหองสาวยึดริกาปุสตาชุมเบิ้งปัญหานิสกรรมจนกระเนาะปะประชังนกไข่ดอดอมเมียนเจยบานจอดประกันอัญญาโทภูมิคมจิจารันนกสระอันลงแหวงรวมจิมวยนังกำลังปุลิติเฮียนคลาพองทากรมปงกรมเรียมบำเพ็ญบำเพยประจิปรวัตนังสกรรมจนระบกีตามรูปเพียบดาวจำเรือนนกตามเตี้ย ประเทศกเนกามาติกาปฏิบัติกเนปะสังกูจิตสกอันลงแวงคือลูกยายมสมุทรลูกอาอังนรุสิลทั้งไงอาทิตย์ตีดับปีคายกุมเพียธาจับตังเตปีสัปดามุนระหุดมกดอลเปเนลูกบานตุตุลระบายกาปีสกามาจุนระบาลูกจิจารันคุมทำเยนเมพุมเมคุมรวมจมวยปุลิหนึ่งตีเฮียนพองบานดาวทัวจำเรือนสะสู่ประเจียปรวัตถาตาหนึ่งบอชนาทออยกเนปะนาโนเปดกาบอชนาทเจริญกรมปรึกษาคุมสังกัดหนึ่งมกดอลคางมกเน ลูกยันสมุทรอาอังติธาตามลูกดังคือสกามาเพียบดาวจำเรือนฟูประเชียปรวัตอัมปีกาบอชนาทนี้คือทัวลังนกคุมเตียงปรามระบอบสระอันลงแหวง
លោកយ៉ាងសមុទ្រយល់ថាការជំរឿនដោយប្រើកម្លាំងទាហាននេះគឺជាការគំរាមកំហែងនិងបំផិតបំភ័យទៅលើសកម្មជនគណបកប្រឆាំងព្រមទាំងប្រជាពលរដ្ឋម្ចាស់ឆ្នោត ថ្ងៃទី6ខ្ញុំចូលទៅប្រជុំនៅទីនេះនៅឃុំតំបៀងតោមថ្មីជួបទាហានគឺចុះមកធ្វើជំរឿនប្រជាពលរដ្ឋខ្ញុំសួរលោកមីឃុំថាគឺធ្វើអីថាគឺចុះមកធ្វើជំរឿនណាថាទាហានចុះសំងៃក៏បាត់ឃុំឃុំទៅអស់ក៏ទាហានមកធ្វើវិញដល់ធ្វើគ្រូឃុំឲ្យសួរបោះឆ្នោតឯណាគឺថតតាំងផ្ទះថតតាំងម្ចាស់ទៀតកាលពីថ្ងៃទី6ខែកុម្ភៈប្រជាពលរដ្ឋនៅភូមិចាថ្មីនៃឃុំលំតង ធ្លាប់អះអាងថាមេភូមិមន្ត្រីឃុំព្រមទាំងកម្លាំងប៉ូលីសទាហានធ្លាប់ដើរជំរឿនហ្វួរប្រជាពលរដ្ឋតាមផ្ទះដូចគ្នានេះម្ដងមកហើយកាលនោះធ្វើឲ្យសកម្មជននិងអ្នកគាំទ្រគណៈបកប្រឆាំងជាច្រើនអ្នកភិតភ័យមិនហ៊ាននៅផ្ទះហើយនាំគ្នារត់គេចខ្លួនទៅស្នាក់នៅតាមព្រៃនិងវាលស្រែប្រធានក្រុមការងារគណៈបកសង្គ្រោះជាតិខេត្តរតនមានជ័យលោកម៉ោញសរ៉ាត់ចាត់ទុកសកម្មភាពរបស់មេភូមិមន្ត្រីឃុំរួមទាំងកម្លាំងប
ងបំផិតបំភ័យផ្នែកនយោបាយលោកម៉ោងសរ៉ាត់សម្ដែងការព្រួយបារម្ភទៅលើសន្តិសុខសម្រាប់សកម្មជននៃគណៈបក្សសង្គ្រោះជាតិដែលរស់នៅតាមតំបន់ទាំងនោះតាមក្រុមប្រឹក្សាយើងរាយការណ៍មកអត់មានផែនការណាពីរដ្ឋាភិបាលឬក៏ពីខាងរដ្ឋបាលហ្នឹងតើតើនឹងការជំរឿននឹងទេដូច្នេះវាមានតែខាងកងកម្លាំងហ្នឹងក៏ធ្វើជារូបភាពគម្រាមផ្នែកនយោបាយហ្នឹងតម្រងបាទដោយសារឃើញមហាជននៅតំបន់ហ្នឹងផលផងងាកមកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិច្រើនអញ្ចឹងទោះបីជាយ៉ាងណាអាញាធរស្រុកលងវែងបានច្រានចោលការចោតប្រកាន់ទាំងនោះថាมันមានមូលដ្ឋានអ្វីច្បាស់លាស់ជាសំអាងទេអភិបាលស្រុកអន្លង់វែងលោកហៅចិនវរៈយុទ្ធឲ្យដឹងថាបច្ចុប្បន្ននេះនៅតាមតំបន់ជាច្រើននៃស្រុករបស់លោកគឺមានប្រជាពលរដ្ឋចំណាក់ស្រុកពីខេត្តផ្សេងផ្សេងហើយចូលទៅកាប់រៀនដីព្រៃសហគមន៍និងដីព្រៃរបស់រដ្ឋដើម្បីកាន់កាប់ខុសច្បាប់លោកហៅចិនវរៈយុទ្ធបញ្ជាក់ថាដើម្បីការពារដីព្រៃទាំងនោះគឺអាជ្ញាធរស្រុកអន្លង់វែងបានធ្វើផែនការចុះជំរឿននៅទូទាំងស្រុកដើម្បីឲ្យដឹងពីចំនួនប្រជាពលរដ្ឋចំនួនថ្មីពិតប្រាកដប៉ុន្តែលោកបដិសេធថាមិនមានកម្លាំងទាហានចុះទៅជំរឿនដោយការចោតប្រកាន់នោះទេគឺជាគោលការណ៍របស់រដ្ឋបាលស្រុកក្នុងការចុះជំរឿនធ្វើជំរឿនសិទ្ធិប្រជារដ្ឋប្រចាំឆ្នាំជារៀងរាល់ឆ្នាំរដ្ឋបាលត្រូវធ្វើការជំរឿនគ្រប់គ្រងការប្រែប្រួលរបស់សមាជិកគ្រួសារហើយគ្មានទាហាននៃការទាហាននឹងជាអាចារ្យមរានទេដូចជាការចោតទេប្រហែលជាប្រជាពលរដ្ឋណាឬក៏អ្នកដែលមានបញ្ហាពាក់ព័ន្ធនឹងកិច្ចការអីជំរឿនដូចនេះឬជំរឿនបងចឹងវាមានប្រជាជនក្នុងស្រុកជាសញ្ញាមកមិនច្បាស់លាស់អញ្ចឹងគាត់តែរសើបបញ្ហាហ្នឹងលោកហៅជិនវរៈយុទ្ធស្នើឲ្យអ្នកដែលចោតប្រកាន់អាជ្ញាធរទៅលើការជំរឿនជារូបភាពគម្រាមកំហែងផ្នែកនយោបាយនោះបើមានឯកសារត្រឹមត្រូវសូមដាក់ពាក្យប្តឹងមកអាជ្ញាធរដើម្បីឲ្យរូបលោកបានពិនិត្យមើលជាក់ស្ដែងអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តរតនគិរីមានជ័យលោកស្រីណារ៉េនឲ្យដឹងថាលោកបានលើប្រជាពលរដ្ឋប្រាប់ជំវិញព័ត៌មានមេភូមិមន្ត្រីឃុំនិងកម្លាំងប្រដាប់អាវុធចុះដើរធ្វើជំរឿនសួរប្រជាពលរដ្ឋនៅតាមផ្ទះនោះរយៈពេលមួយសប្តាហ៍មកហើយក៏ប៉ុន្តែរហូតមកដល់ពេលនេះលោកមិនទាន់ឃើញប្រជាពលរដ្ឋណាម្នាក់ដាក់បណ្ដឹងជាលេខអក្សរមកអង្គការសិទ្ធិមនុស្សនៅឡើយទេបើសិនជាគាត់ដើរជាបោះឆ្នោតឲ្យអ្នកណាឲ្យគណៈបកនយោបាយថាអានោះគឺអត់ត្រឹមត្រូវទេគាត់ពីសំណាក់ស្បពីរដ្ឋណាចូលដល់ការដែលទៅបោះពីរដ្ឋហ្នឹងអីជំរឿននឹងវាមួយគឺវាមិនផ្នែកខាងកងស្បពីគាត់ទៅជំរឿនលោកស្រីណារ៉េនអំពាវនាវឲ្យអាជ្ញាធរភូមិឃុំជាច្រើននៅស្រុកអន្លង់វែងដែលកំពុងតែដើរជំរឿននោះគឺធ្វើយ៉ាងណាត្រូវស្ថិតនៅលើភាពស្មោះត្រង់ក្នុងការស្រង់ស្ថិតិគ្រួសារឲ្យពិតប្រាកដតែប្រសិនបើដើរសួរថាតើនឹងបោះឆ្នោតឲ្យគណៈបកណានោះគឺរំលោភទៅលើសិទ្ធិរបស់ប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតទាំងស្រុងខ្ញុំថងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាបនាទីសុខភាពបាទមន្ទីរពេទ្យកាឡាម៉ាតបើកយុទ្ធនាការទី8ប្រយុទ្ធប្រឆាំងនឹងជំងឺមហារីកមាត់ស្បូនយុទ្ធនាការនេះបានចាប់ផ្ដើមឲ្យពលរដ្ឋចុះឈ្មោះពិនិត្យនិងធ្វើតេស្តដោយឥតគិតថ្លៃរយៈពេល1ខែគឺចាប់ពីថ្ងៃទី8កុម្ភៈរហូតដល់ថ្ងៃទី8ខែមីនាតើអ្វីទៅជាជំងឺមហារីកមាត់ស្បូនតើមានយុទ្ធសាស្ត្រអ្វីខ្លះដើម្បីបង្ការជំងឺនេះ
សូមស្ដាប់សេចក្តីរាយការណ៍ពុស្តាររបស់អ្នកស្រីខែសុកណុងអំពីរឿងនេះដូចតទៅ នៅប្រទេសកម្ពុជាអត្រាកើតនិងអត្រាមរណភាពដោយជំងឺមហារីកមាត់ស្បូនកំពុងមានអត្រាខ្ពស់ជាងគេបំផុតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍របាយការណ៍ចុងក្រោយបំផុតរបស់អង្គការសុខភាពពិភពលោក WHO ស្ដីអំពីជំងឺមហារីកមាត់ស្បូននៅក្នុងតំបន់អាស៊ីអាគ្នេយ៍បានឲ្យដឹងថាប្រទេសកម្ពុជាមានអត្រាកើតនិងអត្រាមរណភាពដោយសារជំងឺនេះខ្ពស់ជាងគេបំផុតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ទាំងដប់ប្រទេសក្នុងនោះស្ត្រីប្រហែល 1.5% បានទទួលមរណភាពដោយសារជំងឺនេះ ពលគឺជំងឺមហារីកមាត់ស្បូនគឺជាជំងឺមហារីកទី 1 ដែលសម្លាប់ស្ត្រីច្រើនជាងគេបំផុតក្នុងចំណោមជំងឺមហារីកទាំងអស់ ដើម្បីដោះស្រាយបញ្ហានេះមន្ទីរពេទ្យកាលម៉ែតបានផ្ដល់ការអប់រំដល់ពលរដ្ឋអំពីការបង្ការជំងឺនេះតាមរយៈការផ្សាយផ្ទាល់នៅលើគេហទំព័រមន្ទីរពេទ្យដោយមានការពន្យល់ពីវិជ្ជបណ្ឌិតឯកទេសកាលពីថ្ងៃទី 7 ខែកុម្ភៈតើអ្វីទៅជាមាត់ស្បូន ប្រធានផ្នែកវិភាកោសិកាមហារីកនៃមន្ទីរពេទ្យកាលម៉ែតអ្នកស្រីវិចាំដិតហៅមនីរតន៍បានពន្យល់ថាស្បូនរបស់ស្ត្រីទាំងមូលគឺចែកចេញជាពីរផ្នែកគឺតួស្បូនផ្នែកខាងលើនិងមាត់ស្បូនឬកស្បូនផ្នែកខាងក្រោមមាត់ស្បូនឬកស្បូនគឺជាផ្នែកមួយពីទ្វារមេស្ត្រីទៅតួស្បូនខាងក្នុងចំណែកមាត់ស្បូនគឺជាកន្លែងដែលរងប៉ះទង្គិចនៅការឆ្លងមេរោគច្រើនជាងគេនៅពេលមានសកម្មភាពរួមភេទពេលនោះហើយគឺមានមេ រោគម្យ៉ាងដែលជាមូលហេតុបង្កឲ្យមានជំងឺមហារីកនៅពេលដែលស្ត្រីចាប់ផ្ដើមសកម្មភាពផ្លូវភេទមានការឆ្លងមេរោគជាច្រើនដែលនៅក្នុងនោះមានមេរោគម្យ៉ាងឈ្មោះថា Human Papilloma Virus ដែលគេហៅកាត់ថា HPV Virus ដែល HPV នេះហើយគឺជាមូលហេតុនៃការបង្កើតឲ្យទៅជាមហារីកមាត់ស្បូននៅពេលដែលស្ត្រីឆ្លងមេរោគ HPV រយៈពេលច្រើនខែឆ្នាំៗទៅកោសិការបស់មាត់ស្បូនស្ត្រីនឹងមានបំរែបំរួលខុសពីធម្មតាហើយនឹងអាចកើតទៅជាដុំមហារីកដែលយើងហៅថាដំបៅមហារីកនោះឯងចា៎ គ្រូប៉ាដដែលបានប្រាប់ទៀតថាមេរោគប្រភេទ ក្រុមស្លូតគេហៅថាឡូរីសHPV ហើយក្រុមការគេហៅថាហាយរីសHPV មេរោគHPVប្រភេទស្លូតដែលគេហៅថាឡូរីសHPV មិនបង្កឲ្យទៅជាមហារីកមាត់ស្បូនទេចាប់ផ្ទុយទៅវិញវាបង្កឲ្យទៅជាការកន្ទួលនៅលើប្រដាប់ភេទខាងក្រៅឬមួយប្រដាប់ភេទខាងក្នុងដែលគេហៅថា genital warts គឺមានរូបរាងដូចនេះដែលភាសាខ្មែរយើងហៅសាមញ្ញថាសេមួនចាវាមានរាងរីកស្គូស្គាយដូចជាសេមួនអញ្ចឹងផ្ទុយទៅវិញមេរោគHPV ប្រភេទហាយរីសនឹងនាំឲ្យស្ត្រីកើតទៅ
ในสไลด์ที่จำเนินหาวมินิรอดบ้านใบใจวิธีบังกาเจ็บใบวิธีสะทมถมคือสำหรับกุมารีได้มันต้อนฉลองการสกรรมเพียบเพลเพ็ดได้เมียนอายุจับปีประมวลชั่นน้ำล้างคือเตยจะทำบังกาหรือว่าสังประช่างเมโรเอชพีวีได้ทำนี้เมียนเลอติปซาสับไงจำนวนปีประเพ็ดว่าสังตีมุ้ยคือเมียนชโมธาเซเวอร์เรตนั่งว่าสังตีปีเมียนชโมธากาเดซิล ក្រោមពីការចាក់វ៉ាក់សាំងបង្ការជំងឺមហារីកមតស្បូននេះវិធីសាស្ត្រទី2គឺការពិនិត្យមតស្បូនឲ្យបានទៀងទាត់រីឯទី3ចំពោះស្ត្រីដែលមានដៃគូរួមភេទហើយគួរតែទៅពិនិត្យមតស្បូនជារៀងរាល់ 2 ឬ 3 ឆ្នាំម្ដងរីឯការធ្វើតេស្តនេះឯងបើសិនជារកឃើញសញ្ញាអវិជ្ជមានគឺមានន័យថាស្ត្រីមិនមានផ្ទុកមេរោគ HPV កាចសាហាវនោះទេស្ត្រីគួរតែទៅតាមដានមតស្បូនជារៀងរាល់3 ទៅ 5ឆ្នាំម្ដងចំណែកការធ្វើតេស្តនេះគឺមានភាពងាយស្រួលដោយគ្រូពេទ្យឯកទេសគ្រាន់តែចំណាយពេល ប្រសិនបើលទ្ធផលនៃតេស្ត HPV នេះគឺជាលទ្ធផលវិជ្ជមានបានន័យថាស្ត្រីមានផ្ទុកមេរោគ HPV ប្រភេទកាចសាហាវហើយដូច្នេះគាត់មានហានិភ័យក្នុងការកើតមហារីកមតស្បូនទៅថ្ងៃក្រោយដូច្នេះគ្រូពេទ្យចង់ដឹងថាតើកោសិកាមតស្បូនរបស់គាត់មានបម្រែបម្រួលមានលក្ខណៈមិនប្រក្រតីហើយឬនៅចា៎ដូច្នេះការធ្វើ PET ស្មីអាចឲ្យគ្រូពេទ្យចាប់បាននៅកោសិកាដែលមានបម្រែបម្រួលខុសប្រក្រតីដំណាក់កាលដំបូងដែលមិនទាន់កើតទៅជាដំណាក់
ដែលគេហៅកាត់ថា តើតោះទៅនឹងការចាក់ថ្នាំបង្ការវិញស្ត្រីនឹងរងផលប៉ះពាល់បន្តិចបន្តួចក្រោយការចាក់នោះដូចជាអ្នកចាក់អាចឈឺនៅត្រង់សាច់ដុំដៃ២ឬ៣ថ្ងៃឬដល់មួយសប្តាហ៍ក៏មានអាចមានអាការៈក្តៅខ្លួនរមាស់និងអាចវិលមុខជាដើមប៉ុន្តែមិនបង្កឲ្យមានបញ្ហាអ្វីជាដុំកំភួននោះទេ ប្រធានផ្នែកវិភាកោសិកាមហារីកនៃមន្ទីរពេទ្យកាឡាម៉ែតអ្នកស្រីវិជ្ជាំដិតហៅមនីរតបានថ្លែងថាការចាក់ថ្នាំប្រឆាំងមេរោគមហារីកមតស្បូននេះសម្រាប់កុមារដែលមានអាយុចាប់ពី9ទៅ14ឆ្នាំគឺចាក់ចំនួន2ដងហើយមិនមានការចាក់រំលឹកឡើងវិញនោះទេចំណែកឯស្ត្រីត្រូវចាក់3ដងតាមការកំណត់របស់គ្រូពេទ្យអ្វីដែលសំខាន់នោះគ្រូពេទ្យជំនាញមិនតម្រូវឲ្យស្ត្រីចាក់ថ្នាំប្រឆាំងមេរោគមហារីកនេះនៅអំឡុងពេលមានផ្ទៃពោះនោ
ពីអ្នកជំនាញក្នុងវិស័យសុខភាពដែលមានជំងឺរ៉ូប៉ាត់គឺការផ្ទុកមេរោគHPVនៅនឹងមាត់ស្បូនហើយមេរោគHPVធ្វើឲ្យស្ត្រីកើតដំបៅត្រៀមមហារីកមាត់ស្បូនក៏ដោយក៏ស្ត្រីគ្មានរោគសញ្ញាអ្វីទាំងអស់ប៉ុន្តែរោគសញ្ញាធ្លាក់ឈាមនិងកើតមានឡើងនៅពេលដែលស្ត្រីចាប់ផ្ដើមមានជំងឺមហារីករួចទៅហើយដូច្នេះបើសិនជាទុករហូតដល់ស្ត្រីមានរោគសញ្ញាគឺជាដំណាក់កាលយឺតពេល គ្រូពេទ្យបញ្ជាក់ថាការចាក់ថ្នាំបង្ការការពារជំងឺមហារីកនៅកន្លែងដទៃទៀតនៃរាងកាយបានទេចាលោកលានាងជាទីមេត្រីទោះជាយ៉ាងណាស្ត្រីដែលបានចាក់វ៉ាក់សាំងរួចហើយទាំងមុនពេលនិងក្រោយពេលមានសកម្មភាពរួមភេទក៏ដោយវ៉ាក់សាំងបង្ការជំងឺមហារីកមាត់ស្បូននេះគឺពុំមានប្រសិទ្ធភាពដល់ 100%ដែលថាត្រូវតែពិនិត្យមាត់ស្បូនជាប្រចាំនិយាយឲ្យខ្លីការការពារជំងឺមហារីកមាត់ស្បូនឲ្យមានប្រសិទ្ធភាព100%បាននោះគឺចាំបាច់ត្រូវគួបការចាក់វ៉ាក់សាំងនិងការពិនិត្យមាត់ស្បូនថែមទៀតចានាងខ្ញុំខែសុនងអាស៊ីសេរីភ្នំពេញ ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានបញ្ចប់ กระทรวงการบริการกัมพูชาបានស្នើជាថ្មីទៀតសូមឲ្យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សប្រចាំកម្ពុជាកុំជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាចា៎អ្នកវិភាគយកឃើញថាមានតែប្រទេសតែកាន់របបតកាប៉ុណ្ណោះទេដែលបារម្ភពីការអនុវត្តសិទ្ធិមនុស្សនេះហើយដែលពួកគេមិនចង់ឲ្យមានការអនុវត្តបានពេញលេញ ចាប់ពាក់ព័ន្ធនឹងសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសនេះវិទ្យុអាស៊ីសេរីបានទទួលសារអេឡិចត្រូនិកពីអ្នកស្រីវ៉ាន់ហេលីដែលមានខ្លឹមសារទាំងស្រុងដូចតទៅចារឿងនេះបង្ហាញឲ្យឃើញច្បាស់អំពីភាពខុសគ្នានៃការយល់ឃើញពីសំណាក់រដ្ឋាភិបាលនិងអង្គការសហប្រជាជាតិ ប៉ុន្តែខ្ញុំមិនជឿថារឿងនេះមិនអាចដោះស្រាយបាននោះទេចាក់គម្លាតនេះគឺអាចបង្ខិតចូលគ្នាបានតាមការតាក់ទងនិងសហការគ្នាឲ្យជិតស្និទ្ធដែលខ្ញុំបានយល់ស្របនឹងលោករដ្ឋមន្ត្រីក្រសួងការបរទេសថានឹងរក្សាវាជាគោលការណ៍សំខាន់បញ្ហាសិទ្ធិមនុស្សវាជាទំនាក់ទំនងរវាងរដ្ឋាភិបាលនិងប្រជាពលរដ្ឋ ចាប់ដោយសារតែយើងរាល់គ្នាយល់មិនដូចគ្នាយើងទំនងជានឹងបន្តប្រឈមនឹងបញ្ហាខ្វែងយល់គ្នានេះប៉ុន្តែយើងអាចរកវិធីដោះស្រាយទៅតាមករណីជាក់ស្ដែងនីមួយៗអាជ្ញាធរកម្ពុជាអះអាងថាបានចាប់ខ្លួនជនសង្ស័យដែលជាមេខ្លោងម្នាក់ក្នុងចំណោមបីនាក់ពាក់ព័ន្ធនឹងសំណុំរឿងករណីឃាតកម្មជនរងគ្រោះជនជាតិអង់គ្លេសឈ្មោះ Tony Khmer នៅឯតំបន់កំសាន្តជាសមុទ្រប៉ាតាយ៉ាប្រទេសថៃកាលពីថ្ងៃទី21ខែមករាកន្លងទៅនេះ
ជនសង្ស័យដែលជាមេខ្លោងចាប់ខ្លួនបាននោះគឺមានឈ្មោះថូប៊ីជេមណែលហាមហើយថាជនសង្ស័យរូបនេះត្រូវបានបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញដើម្បីសាកសួរការពិតក្តីប្រសើរមិន
បាទលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ បាទខ្ញុំបាទជាជំនាញចា៎នាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាចា៎សូមជម្រាបលា